មិនអីទៅដឹងលុយប៉ុណ្ណឹងអូឲ្យគេទៅឲ្យគេទៅ fan ដែលបោក idol ណា អីឈប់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 ណាអីនេះមីងដុល្លារក្រុមរតនាភិបាលហ្នឹងមែន ចាហ្នឹងហើយខ្ញុំ អូយខ្ញុំ fan ខ្ញុំ fan យូរហើយ fan ក្រុមបញ្ញាយូរហើយ មែនតើណា ចានិយាយមែនណាអត់និយាយលេងហ៎ ចាអរគុណហើយអូយធ្វើកាយគេហ្នឹងហ៎ស្លៀកប្រាសាទបាក់លុយហ្មងនេះ ខ្ញុំកម្ចីអនឡាញបង ចា អអខ្ញុំកម្ចីអនឡាញ អូចាចា មីងដុល្លារទៅជិះលុយនេះនេះនេះខ្ចីភ្លាមបានភ្លាមហ្មងនេះនេះកាខ្ញុំហ៎ ចាចា ចេញខ្ញុំទៅណា អរគុណ ត្រូវការខ្ចីកុំភ្លេចទៅខ្ញុំណា ចាចាចាត្រូវហ្មងវ៉ៃកំពុងតែស្ទះលុយផងកុំចៃអនឡាញទេវ៉ៃមើលរសាក់សូតិចសិនវីតិចគេបោកភាគច្រើនគេថាកំចៃអនឡាញច្រើនតែបោកណាទេវាមិនដែរណា fan បង idol ទេសាក់សួរសិនសាក់អោកមកចោយណានៃខ្ញុំលេខ អូយ idol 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 ចាចាប់ខ្ចីលុយហីចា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 ចេញខ្ញុំរៀបឯកសារឲ្យណែណែមីងដុល្លារតែថ្លៃឯកសារ399ដុល្លារ អូអញ្ចឹងចាំផ្លែនអញ្ចឹងគួរឲ្យអត់វៃមើលទេសួរពីអ្នកនោះសិនគួរឲ្យគេមុនអត់មិនអីទៅដឹងលុយប៉ុណ្ណឹងអូឲ្យគេទៅណែគេ fan យើងណាឲ្យគេទៅ fan បែបបោក idol ណាអើឯងថាអញ្ចឹងដែរតាបងសេវាមុននេះចិត្តតែខ្លាចទៅបាត់បាត់បាត់ចឹងបានហើយបានហើយបាយលុយគេសិនអឺ ចា idol ខ្ញុំឃើញហើយអា399ហ្នឹងហ៎អឺណែមីងដុល្លារតែមីងដុល្លារឯងត្រូវបាញ់លុយមកតង់ទៀតណាអាហ្នឹងដើម្បីយកលេខកូដដកលុយណាចាចាចា700ណា ស្អីគេបាញ់លុយមកតង់ទៀតហ៎យើមិនថតអនឡាញថ្ងៃចេញមកបោកគេហ្មងនេះយើងមានតែលាយអ្នកជិះធ្វើការរកស៊ីអីឯងមិនដល់បោកគេហ្នឹងណាអូយឯងលងខ្លួនបណ្ដោយថោកស្អីធួចឹង គេគេបោកគេបោកគេបោកគេ អារឿងលុយស្អីមិនណា បោក idol ឯណាឯណាភិកណាឈ្មោះអី នេះវិភេកនេះ បងប្អូនជួយ share អ្នកចេញដុកច្រើនណាស់អនឡាញប្តឹងប្តឹងទៅ អើជាមួយអញប្តឹង ប្តឹងទៅស្មានតែខ្ញុំខ្លាចខ្ញុំមានអាជ្ញាប័ណ្ណណា អាយ៉ាបានបោកបោកគេហ្នឹងឯងអញដាក់មកនេះម្ដងមើល ណែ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 កុំមកចង់ធ្វើឲ្យមានអាជ្ញាប័ណ្ណអនឡាញបោកណាអញតែបោកគេច្រើនណាស់ណាគ្មានអ្នកណាហ៊ានធ្វើអីអញទេណា អញហ៊ានមកអញហ៊ាន។